ីចាំផ្លៃសិនត្រាក់កុមារនិងសេនាចូលទៅជួយយកអាសាហើយក៏កំឡុងរីហ៊ូនោះបានចូលពីបបាដល់មន្ត្រីក្បត់បានចែប្រកបក្នុងសៅដាមានដៃពូនាទឹកនិងបរិវារបបបំប្រផាសសិនសិន